អាយុដល់មកបឹកហោះអភិបាលរកខេត្តត្បូងឃុំផ្ដំភ្នាដល់បេក្ខជនប្រឡងបាក់ដុកទាំងអស់ត្រូវខិតខំបញ្ចេញឲ្យអស់ពីសមត្ថភាពដើម្បីទៅទៅបានលទ្ធផលល្អគ្រប់គ្នាអ្នកចេះគឺជាប់ព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2022នេះ ឯកឧត្តមហុកពេជ្រហោអភិបាលរងខេត្តត្បូងឃ្មុំអញ្ជើញកាត់បាក់វិញ្ញាសាប្រឡងសញ្ញាបត្រមัธยมសិក្សាទុតិយភូមិបាក់ដុបឆ្នាំសិក្សា2021-2022នៅមណ្ឌលវិទ្យាល័យដេចូសែនត្បូងឃ្មុំស្ថិតនៅភូមិនិគមលើខុំស្រឡាប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ ពិធីបើកវិញ្ញាសាននេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកផាតសុខសានអនុប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តត្បូងឃ្មុំជាសមាជិកអបមាតប្រចាំមណ្ឌលវិទ្យាល័យដេចូសែនត្បូងឃ្មុំលោកអ៊ីវសេរីប្រធានការិយាល័យអប់រំកាយនិងកីឡាជាប្រធានមណ្ឌលវិទ្យាល័យដេចូសែនត្បូងឃ្មុំនិងលោកស្រីសេងសុខឹមអភិបាលរងស្រុកត្បូងឃ្មុំក្រុមគ្រូ8អង្គភាពប្រ창អំពើពុករលួយកំពុងមានស្បបត្តិកិច្ចនគរបាល និងកងរីអาวุธហាត់និងអ្នកពាក់ពាន់ដោយការប្រឡងសញ្ញាបត្រមសិក្សាទុតិយភូមិឬហៅកាត់ថាបាក់ឌុបនេះមានរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី6ខែធ្នូឆ្នាំ2022ដំណើរការប្រឡងប្រព្រឹត្តទៅព្រមព្រំគ្នាតាមពេលវេលាដែលបានកំណត់មានបែងចែកជាវិជ្ជាសាស្ត្រសង្គមនិងវិជ្ជាសាស្ត្រ ក្នុងឱកាសនោះអាយដាមហុកពេចហោះអភិបាលរងខេត្តរួមនឹងប្រធានគណៈមេប្រយោគក៏បានបង្ហាញហបវិញ្ញាសាជូនដល់បេក្ខជនប្រឡងដើម្បីពិនិត្យភាពបិទជិតមានបិទស្គតនិងត្រាស្រោមប្រធានវិញ្ញាសានៅចំពោះមុខបេក្ខជនដើម្បីធានាបានថាការប្រឡងប្រព្រឹត្តទៅដោយគោរពតាមគោលការណ៍ច្បាប់យុត្តិធម៌ដំឡាភិបនិងទទួលបានលទ្ធផលទទួលយកបានទន្ទឹមនឹងនោះអាយដាមអភិបាលរងខេត្តក៏បានផ្ដាំផ្ញើដល់ក្រុមគួយៗទាំងអអស់ ត្រូវថែទាំសុខភាពឲ្យបានល្អរយៈពេលពីថ្ងៃនេះខិតខំឲ្យអស់ពីសមត្ថភាពត្រូវពិនិត្យសំណួរនីមួយៗឲ្យបានច្បាស់មុនចាប់ផ្ដើមសរសេរតាំងស្មារតីឲ្យរឹងមាំកុំឲ្យមានការភិតភ័យថែទាំសុខភាពឲ្យបានល្អហូបចុកប្រយ័ត្នប្រយែងសូមមានសំណាងល្អគ្រប់ៗគ្នាប្រមទាំងគោរពតាមប័ណ្ណបញ្ជាផ្ទៃក្នុងនៅពេលប្រឡងឲ្យបានល្អជាពិសេសជួនពពឲ្យគ្មួយៗជោគជ័យក្នុងការប្រឡងសកសុំជាតំពាំងស្នងឫសី ជាសសរត្រង់ប្រទេសជាតិអ្នកចេះគឺជាប់តាមការបញ្ជាក់ពីសํานាក់លោកអ៊ីវសេរីប្រធានការិយាល័យអបរំកាយនិងកលាជាប្រធានមណ្ឌលវិទ្យាល័យដចោសានត្បូងឃុំបាននិដឹងថា ចម្ពោះខេត so, ្តត្បូងឃ្មុំមានមណ្ឌលប្រឡងចំនួន9មណ្ឌលមានបេក្ខជនប្រឡងថ្នាក់វិទ្យាសាស្ត្រចំនួន3មណ្ឌលនិងថ្នាក់វិទ្យាសាស្ត្រសង្គមចំនួន6មណ្ឌលមានបេក្ខជនសរុប4935នាក់ស្រីចំនួន2790នាក់ក្នុងនោះមណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនត្បូងឃ្មុំមានបេក្ខជនប្រឡងសរុប550នាក់ស្រី278នាក់បេក្ខជនប្រឡងចំណេះដឹងទូទៅ396នាក់ ស្រី196នាក់បុគ្គជនស្វ័យរិន154នាក់ស្រី84នាក់ដោយបុគ្គជនមកប្រឡងជាក់ស្ដែងចំនួន534នាក់ស្រី270នាក់បុគ្គជនអវត្តមានចំនួន16នាក់ស្រី8នាក់ក្នុងនោះស្វ័យរិន15នាក់ស្រី7នាក់